ចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាថ្ងៃនេះនាងខ្ញុំនឹងបង្ហាញពុកម៉ែបងប្អូនពីវិធីធ្វើចាត្រាវបំពងស្នូលសាច់ជ្រូកដែលមានរសជាតិឈ្ងុយឆ្ងាញ់ចាសម្រាប់គ្រឿងផ្សំមានដូចជាត្រាវសាច់ជ្រូកចិញ្ច្រាំពងទាចាម្សៅបំពងស្ករម្សៅស៊ុបម្រេចប្រេងខ្យងខ្ទឹមចិញ្ច្រាំនិងស្លឹកខ្ទឹមចាសម្រាប់សាច់ជ្រូកគឺខ្ញុំប្រើចំនួន2ខាំចាឥឡូវគឺខ្ញុំលាយគ្រឿងផ្សំយកតែម្ដងចានាងខ្ញុំកូរសាច់ជាមួយនឹងគ្រឿងផ្សំឲ្យវាចូលជាតិគ្នាល្អរួចហើយគឺខ្ញុំទុកវាដោយឡែកសិនចាឥឡូវនេះនាងខ្ញុំធ្វើការកោសមើមត្រាវចាសម្រាប់ត្រាវនាងខ្ញុំបានកោសរួចរាល់ហើយចាអញ្ចឹងខ្ញុំចាក់ម្សៅបំពងចូលចាខ្ញុំច្របល់ម្សៅបំពងជាមួយនឹងត្រាវឲ្យវាចូលសព្វល្អរួចខ្ញុំដាក់ពងទាចូលចានាងខ្ញុំច្របល់វាឲ្យសព្វល្អចាឥឡូវនេះខ្ញុំយកត្រាវដែលបានលាយរួចមករុំជាមួយនឹងស្នូលសាច់ជ្រូករបស់យើងចាឥឡូវខ្ញុំមកបំពងត្រាវម្ដងចាខ្ញុំទុកខ្លាញ់ឲ្យពុះទើបខ្ញុំដាក់ត្រាវចូលចាសម្រាប់ភ្លើងគឺខ្ញុំបើកតិចៗទេដើម្បីឲ្យត្រាវបានឆ្អិនសព្វល្អចាឃើញថាត្រាវបំពងស្នូលសាច់ជ្រូករបស់យើងក៏បានឆ្អិនល្អហើយចាឥឡូវគឺខ្ញុំស្រង់វាចេញតែម្ដងចាសម្រាប់ត្រាវបំពងស្នូលសាច់ជ្រូកនេះដែរបងប្អូនអាចទទួលទានជាមួយនឹងទឹកជ្រលក់ក៏បានមិនចាំបាច់ក៏បានព្រោះដោយសាររសជាតិរបស់វាគឺល្មមហើយចាសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូរបស់នាងខ្ញុំចាជួបជាមួយនឹងនាងខ្ញុំនៅវីដេអូក្រោយជាបន្តទៀតសូមអរគុណ